ដើម្បីទទួលវីដេអូថ្មីថ្មីអញ្ចឹងគ្រូមានមួយលំហាត់មកពន្យល់បងប្អូនគេថាចំណុចរូបធាតុ2មានម៉ាស់ M1 និង M2 ស្មើប៉ុន្មាន2អី 2 M1 ស្ថិតនៅនឹងហើយរងចលនានៃកម្លាំងផ្គួបបន្តបន្ទាប់ S1 វីទ័រ S1 និងវីទ័រ S ប៉ុន្មាន S2 មានទិសដៅនិងអាំងតង់ស៊ីតេថេកកណនីផលធៀបនៃកម្លាំងគួប S1 និង S2 ដែលតកតងនឹងចំណុចរួមធាតុទាំងពីរសន្ទុះ A និង A2 ដែលមានតម្លៃដាច់ខាត A1 ស្មើនឹង4 A2 ខកណនីកម្លាំងអកណនីករណីខាងលើនៅតម្លៃវីទ័រ S1 និងវីទ័រ S2 បើវីទ័របើ M1 ស្មើ10ហើយ A1 ស្មើនឹង10ដែរម៉ែត្រក្នុង1វិនាទីការ៉េអញ្ចឹងសំណួរទី1គេឲ្យយើងកណនីអីកណនីផលធៀបនៃកម្លាំងគួបអញ្ចឹងណាអញ្ចឹងគ្រូដាក់ដំណោះស្រាយណាដំណោះស្រាយកកណនីអីកណនីផលអីផលធៀបអញ្ចឹងណាផលធៀបក៏មិនកម្លាំងគួបនេះកម្លាំងគួបអញ្ចឹងឲ្យតាមរូបមន្តកម្លាំងយើងមិនអីរូបមន្តកម្លាំងយើងមិន S ណារូបមន្តកម្លាំងតំណែងតំណងកម្លាំងយើងគឺ S ស្មើ M គុណនឹងអីគុណនឹង A តែគេឲ្យយើងរកផលធៀបអញ្ចឹងយើងត្រូវរកតាមផលធៀបយើងគឺនាំមកអីនាំឲ្យ S នេះនាំឲ្យតម្លៃ S1 នៅលើ S ប៉ុន្មាន S2 អញ្ចឹង S1 យើងមិនស្មើនឹង M ប៉ុន្មាន M1 គុណនឹង A ហើយ M2 យើងស្មើនឹង M2 គុណនឹងឯ A ប៉ុន្មាន A2 នេះហើយគេឲ្យយើងតាមផលឲ្យផលធៀបនេះផលធៀបតម្លៃវីទ័រ S1 និងវីទ័រ S ប៉ុន្មាន S2 តែរូបមន្តកម្លាំងយើងគឺ S ស្មើ M គុណនឹង A គុណនឹង A ត្រូវទេតែ S1 S2 យើងត្រូវដាក់ S1 ស្មើ M1 គុណនឹង A1 S2 ស្មើ M2 គុណនឹង A ប៉ុន្មាន A2 ហើយយើងបងបញ្ជាក់ប្រាប់គេថា M1 ស្មើប្រមាណអញ្ចឹង M1 គេឲ្យទេគេ M1 គេប្រាប់ឲ្យគេឲ្យទេអញ្ចឹងយើងមិនបាច់ដាក់ទេដល់ទៅពេល A1 សួរថា A1 គេឲ្យទេគេឲ្យ A1 យើងនេះមិន1ស្មើនឹង4អញ្ចឹងយើងដាក់សម្រាប់ A1 មក A1 ស្មើនឹង4 A ប៉ុន្មាន A2 តើដល់ពេល M ប៉ុន្មានទៀត M2 អញ្ចឹង M2 នេះគេឲ្យ M2 គេថា M2 ស្មើ M1 អេស្មើ2 M ប៉ុន្មាន M1 នេះអញ្ចឹងយើងដាក់ M2 ស្មើនឹងអីស្មើនឹង 2M1 2M M1 ដល់ពេល A2 A2 គេអត់ឲ្យទេណា A2 គេឲ្យទេគេថា A1 A2 អញ្ចឹងគេឲ្យទេអញ្ចឹងយើងជំនួសចូលមកគេជំនួសចូលមកគេបានណាគេបានតម្លៃ S ប៉ុន្មាន S1 នៅលើ S ប៉ុន្មាន S2 ស្មើ M1 គេអត់ប្រាប់ទេអញ្ចឹងយើងទុកវានៅដល់អីដល់ដែរអញ្ចឹងយើងដាក់ M1 មកតើទេហើយគុណនឹងអីគុណនឹង A1 អញ្ចឹង A1 យើងនេះស្មើនឹងអីគុណនឹង A1 A1 យើងមកស្មើ4ត្រូវទេ4 A ប៉ុន្មាន A2 នេះចែកនឹង M2 ចុះ M2 គេឲ្យទេគេឲ្យ M2 វានេះគឺស្មើនឹង2អញ្ចឹងណា2 M ប៉ុន្មាន M1 ត្រូវអត់2 M1 ព្រោះយើងចំនួន M ចំនួន M2 ចំនួន M2 គឺចំនួនលេខប៉ុន្មានលេខ2 M ប៉ុន្មាន M1 គុណនឹង A2 A2 គេអត់ឲ្យទេណាគេក្នុងប្រធានហ្នឹងគេអត់ឲ្យទេអញ្ចឹងយើងទុកវានៅដល់ហើយក៏ដែរនេះគឺ A ប៉ុន្មាន A A2 នេះអញ្ចឹងយើងមើលទៅអានេះនេះយើងអាចសម្រួលបានត្រូវទេនេះអានេះអានេះនេះដូចគ្នាសម្រួលបានហើយ A2 និង A2 នេះសម្រួលបានត្រូវអត់អញ្ចឹងនៅសល់4ចែកប៉ុន្មាន4ចែក2អញ្ចឹង4ចែក2យើងបានចម្លើយអញ្ចឹងចម្លើយ S ប៉ុន្មាន S1 នៅលើ S ប៉ុន្មាន S2 ស្មើប៉ុន្មាន4ចែក2មិនបានប៉ុន្មានមិនបាន2ឃើញទេអញ្ចឹងបាន2ជាចម្លើយនេះយល់ទេហ្នឹងអញ្ចឹងដូចនេះយើងដាក់មកដូចនេះផលធៀបយើងនេះណាអត់ទេផលធៀប S 1នៅលើ S ម៉ាន S 2ស្មើ2នេះជាអីចម្លើយអញ្ចឹងហ៎អញ្ចឹងគ្រូសុំគូខាងនេះអញ្ចឹងយើងចូលដល់សំណួរម៉ានទៀតសំណួរខសំណួរខគេឲ្យយើងគណនាក្នុងករណីខាងលើនៅតម្លៃ S1 និង S ម៉ាន S2 អញ្ចឹងដោយយើងដាក់មកខគណនាអញ្ចឹងហ៎ខគណនាគណនាគណនាករណីអញ្ចឹងហ៎ករណីឥឡូវកន្លែងនេះគ្រូដាក់ករណី S1 S2 ហ្មងហ៎ S1 នឹងឯងមានន័យថា vector S1 និង vector S ម៉ាននិង vector S និង vector S2 កន្លែងហ្នឹងគ្រូយ៉ាងពិបាកសរសេរបន្តិច S2 នេះណែចឹងក្នុងនេះយើងត្រូវរក vector តម្លៃ S1 ស្មើប្រមាណ vector S2 ស្មើប្រមាណចឹងដោយវិធានរបស់គេនេះខាងក្រោមហ្នឹងគេថានៅតម្លៃ S1 និង S2 បើ M1 ស្មើ10និង A1 ស្មើណា10ដែរអញ្ចឹងយើងរកតាមរូបមន្តកម្លាំង S1 មុនយើងរកអាកម្លាំង S1 មុនបានយើងអាចរកឃើញកម្លាំង S បាន S2 បានអញ្ចឹងយើងដាក់មកតាមយើងដាក់ក្នុងនេះអាគណនាហ្មងគណនា S បាន S1 អញ្ចឹងតាមរូបមន្តអញ្ចឹងហ៎រូបមន្ត S បាន S1 มันស្មើ M1 គុណនឹង A1 ហេតុអីបានគ្រូរកតាមហ្នឹងដោយសារ M1 យើងនេះគឺស្មើនឹង10 A1 យើងมันស្មើនឹង10ដែរអញ្ចឹងយើងអាចរកនឹងឃើញហើយអញ្ចឹងបំរាប់ដោយ M1 យើងมันស្មើ10ត្រូវទេគេឲ្យនឹង10ណាគីឡូអីគីឡូក្រាមដល់ពេល A1 យើងมันស្មើប៉ុន្មាន10ដែរអញ្ចឹងយើងមកឲ្យ10ម៉ែត្រក្នុង1វិនាទីការ៉េអញ្ចឹងយើងចំនួនចូលមកគេបានណាគេបានតម្លៃ S ប៉ុន្មាន S1 ស្មើ10គីឡូក្រាមគុណនឹងប៉ុន្មានគុណនឹង10ម៉ែត្រក្នុង1វិនាទីអីការ៉េអញ្ចឹងយើងគុណទៅឃើញចម្លើយវាមិនប៉ុន្មានមិន100ញូវិញញូតននេះជាអីជាតម្លៃ S ប៉ុន្មាន S1 កន្លែងនេះគ្រូជឿដាក់ដូចនេះដោយសារតែក្រាស់ខៀនវាចង់អស់អញ្ចឹងគ្រូចូលដាក់កណនីណាមួយទៀតកណនី S ប៉ុន្មានទៀតកណនី S ប៉ុន្មានកណនី S S2 vector S2 vector S2 នេះមានន័យថា vector កម្លាំងអញ្ចឹងដោយយើងដឹងនេះយើងរកតាមរូបមន្តនេះរកតាមរូបមន្តផលធៀបយើងនេះដោយសារតែ S1 យើងឃើញហើយអញ្ចឹងយើងទាញរក S2 ទៅឃើញចម្លើយមកអញ្ចឹងមកតាមរូបមន្តហេគឺអីតាមរូបមន្តมัน S ប៉ុន្មាន S1 នៅលើ S ប៉ុន្មានរូបមន្ត S1 នៅលើ S2 ស្មើប៉ុន្មានស្មើ2រួចយើងទាញរក S ប៉ុន្មានទាញរក S2 មកឃើញទេតែមុននឹងទាញរក S2 យើងត្រូវយក S2 នោះមកតម្រូវឯណាមកតម្រូវ S ប៉ុន្មានអត់មកតម្រូវតម្រូវនេះសិនយល់ទេតម្រូវយកអញ្ចឹងយើងបានតម្លៃយើងយកតម្រូវមកយើងបាន S1 ស្មើនឹង2គុណនឹង S ប៉ុន្មាន S2 នេះយើងយកនេះមកគុណមកបានយើងលុបភាពបែរចោលយល់ទេហើយយើងទាញឥឡូវគ្រូសុំលុបចោលទៅនេះណាគ្រូសុំលុបចោលទៅនេះថាខ្នាខៀនគ្រូទូអញ្ចឹងគ្រូសុំលុបចោលទៅណាហើយគ្រូទាញគ្រូដៃរក S2 វិញគេយក S2 នោះមកតម្រូវនឹង2អញ្ចឹងបាន S2 ហើយយើងទាញរក S2 មកនាំឲ្យអីនាំឲ្យ S2 យើងនេះស្មើពេលណាយើងទាញមក2ចុះក្រោមវិធីគុណតទាញមកស្មើនឹងវិធីចែកមានន័យថាទាញខាងណាភាគបាញ់ខាងដងអញ្ចឹងគ្រូទាញខាង S2 នៅសល់2 2ហ្នឹងគឺនៅភាគអីភាគបែង A1 ដែលយើងអត់ទាញនេះវានៅខាងលើអញ្ចឹងយើងបាន S1 ចែកប៉ុន្មានចែក2ណាអញ្ចឹងយើងបានតម្លៃ S2 ហើយរួចយើងដាក់បំរាប់ S1 មកអញ្ចឹងបំរាប់ S1 យើងมันស្មើប៉ុន្មាន S1 យើងมัน100អញ្ចឹងយើងដាក់100មកដូចតន់អញ្ចឹងគេបានហ៎គេបានហើយ S ប៉ុន្មាន S2 ស្មើនឹងប៉ុន្មានស្មើ100ចែកប៉ុន្មានមិនចែក2 100ចែក2បានប៉ុន្មានมันបាន50 50នេះហ៎50ជាញូហើយញូតង់នេះជាចម្លើយ S ប៉ុន្មាន S2 ណាអញ្ចឹងលំហាត់ហ្នឹងគ្រូសុំបញ្ចប់ប៉ុណ្ណឹង។ ហើយឆ្ងល់ត្រង់ណាអាច comment បានអញ្ចឹងគ្រូសូមអរគុណ។